ួយ share វីដេអូនេះអ្នកមួយផងដើម្បីគាំទ្រនៅផលិតផលខ្មែរយើងក៏ដូចជានំខ្មែរយើងទាំងអស់គ្នាបើឈ្មោះថានំផ្លែអាយបងហ្នឹងហើយឥឡូវទោះបីមិនបានឃើញផ្លែអាយក៏បានឃើញនំផ្លែអាយដែរនេះញោមបច្ច័យបងហ្នឹងអរគុណច្រើនបងណាជូនបើញោមលក់ដាច់ញាតញោមដូចជានំប៉ោងអាឡោកយើងហ្នឹងបងចម្រើនបងញាតញោមអ្នកទស្សនាអ្នកមើលនៅក្នុងផេកបើសួនទាំងអស់គ្នាបងថ្ងៃនេះឃើញញោមស្រីគាត់ដើរលក់នំផ្លែអាយបងនេះមកចិតឲ្យគេមើលផងបងមកចិតដូចមកហ្នឹងហើយថតឲ្យជាប់ផ្លែអាយនេះគេមើលអានេះមិនមែនផ្លែអាយទេនំផ្លែអាយចុះញោមផ្លែអាយហ្នឹងប៉ុណ្ណឹងមែនទេបងបងនេះមើលនេះបងអានេះគេហៅនំផ្លែអាយថ្មអត់ដែរស្គាល់ទេផ្លែអាយធ្លាប់លើចាស់ចាស់និយាយថាផ្លែអាយផ្លែអាយប៉ុន្តែអត់ដែរស្គាល់ទេណាហើយនំផ្លែអាយហ្នឹងក៏ធ្លាប់តែលើគេលក់គេហៅគេដែរអញ្ចឹងមានន័យថាប្រហែលជាផ្លែអាយប៉ុណ្ណឹងហើយបានគេហៅនំផ្លែអាយហ៎បងហើយអានេះម៉ានេះម៉ាន1000ម៉ានេះ1000គ្នាអូបើអញ្ចឹងថ្មយក3ប៉ុណ្ណោះយក3ហ្នឹងបងតែញោមជួយនេះបន្តិចហ៎បងអានេះញាតញោមគេហៅនំផ្លែអាយអានំនេះនំខ្មែរយើងហ្មងហ៎បងខ្មែរយើងចំហ្មងបងហើយនៅតាមស្រុកខ្លះក៏ដូចជាក្មេងមួយចំនួនប្រហែលជាអត់ស្គាល់មែនបងជាពិសេសថ្មក៏ទំតែឃើញនឹងដែរបងបថាឲ្យថាធ្លាប់ឆានលប់អីដូចដដែលទេបងហើយផ្លែអាយក៏ដូចចោះដែរថ្មអត់ដែរស្គាល់ទេមិនដឹងថាផ្លែនឹងដូចម៉េចទេបងប៉ុន្តែប្រហែលជាផ្លែអាយប្រហែលជាប៉ុណ្ណឹងញាតញោមបងបានជាចាស់គាត់ឲ្យឈ្មោះថានំផ្លែអាយប្រហែលជាផ្លែអាយប៉ុណ្ណឹងបងប៉ុណ្ណឹងបានគេឲ្យឈ្មោះថានំផ្លែអាយបងហ្នឹងហើយឥឡូវទោះបីមិនបានឃើញផ្លែអាយក៏បានឃើញនំផ្លែអាយដែរបងអញ្ចឹងញោមជួយដាក់3មកបងហ្នឹងហើយគាត់លក់នឹងតម្លៃសំរុំញាតញោមបើមកហ្នឹងហើយមកកែវហ្នឹង1000បងហើយមកកែវនេះមានប្រមាណនំបង5នំ5គ្រាប់5នំ5គ្រាប់បងញោមស្រុកកំណើតនៅដល់ណាបងនៅវិហារសួរតែជួលផ្ទះនៅពេញនៅទូកកាអូនៅវិហារសួរតែជួលផ្ទះនៅភ្នំពេញហើយញោមដើរលក់ដូរនំប៉ុណ្ណាបងបងអរគុណច្រើនណាស់ញោមបានណាជួយសំភារក៏ដូចជាបានរៃរ៉ាប់ប្រាប់រឿងនំបងនេះញោមបច្ច័យបងហ្នឹងអរគុណច្រើនបងណាជូនបើញោមលក់ដាច់ទាំងអស់នេះញាតញោមនំផ្លែអាយដូចថ្មបច្ច័យដូចថ្មប្រាប់អញ្ចឹងបងថ្មក៏ទៅតែលើកទី1ដែរហើយដែលបានឃើញនំផ្លែអាយក៏ដូចជាស្គាល់នំផ្លែអាយបងនេះអានេះប៉ុណ្ណឹងនំប៉ោងអឡោកយើងបងប៉ុន្តែមិនមែនប៉ោងអឡោកទេបងគឺនំផ្លែអាយផ្លិចស៊ូគាត់ណានៅស្នូលវានោះប្រហែលជាគេដាក់សកលមកទៅចាំមើលថ្មភ្លក់បន្តិចមើលញាតញោមដូចជានំប៉ោងអាឡោកយើងហ៎បងតាមពិតដូចជានំប៉ោងអាឡោកយើងដែរទេនៅស្នូលខាងក្នុងហ្នឹងគេដាក់ស្ករត្នោតណាបងហ្នឹងហើយដូចនំប៉ោងអាឡោកនំបាញ់ចានឿកយើងដែរទេបងប៉ុន្តែកុំច្រឡំអានេះមិនមែនបាញ់ចានឿកមិនប៉ោងអាឡោកទេគឺនំផ្លែអាយប៉ុណ្ណាហើយផ្លែអាយ
្លាយអាយនេះទេសោដោយថ្មបច្ចាអញ្ចឹងថាថ្មក៏មិនដែរឃើញដែរបានឃើញតែនំផ្លែអាយអញ្ចឹងមានន័យថាផ្លែអាយហ្នឹងគឺប៉ិនប៉ិននំហ្នឹងបានគេដាក់ឈ្មោះអញ្ចឹងបងហើយឆ្ងាញ់ណាបងញាតិញោមដូចបាញ់ចនើអញ្ចឹងបងផ្អែមឆ្ងាញ់ហើយគេលាយជាមួយនេះគេទិះដូងនេះបងនេះក៏ទៅសុំសរសើរស្នាដៃខ្មែរយើងហើយបើតាមធម្មតាដឹងនំផ្លែអាយនេះមិនមែនទៅកើតមួយឆ្នាំពីរទេញាតិញោមបងគឺតាំងពីបរមបរានដូនតាខ្មែរយើងអ្នកបង្កើតមកបងដូចនំបងកឡោកបាញ់ចនើអីហ្នឹងបងគឺមិនមែនទៅកើតមួយឆ្នាំពីរទេបងជាពិសេសដូចនំនេះឯជាដើមបងអានេះនំខ្មែរយើងស្នាដៃខ្មែរយើងចំហ្មងបងដល់ថ្ងៃឲ្យបានជួយទិញជួយជាវគាត់ហ្នឹងគាត់សប្បាយចិត្តអណាស់បងបានជួយទិញហើយតម្លៃក៏សមរម្យដែរញាតិញោមប៉ុណ្ណឹង1000ញាតិញោមមិនខ្លាចអីរឿងហូបរឿងពិសាទេបងបាន5នំដែរបងដល់ថ្ងៃយើងស្រស់ស្រូបអាហារហូបបាយហូបអីរួចទៅយើងលាងមាត់លាងអីក្រោយបាយអញ្ចឹងបងឆ្ងាញ់ណាស់ញាតិញោមបងណានឹងវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងទេញាតិញោមណាថតបង្ហាញខ្ញុំពីនំផ្លែអាយហើយដូចថ្មបច្ចាអញ្ចឹងថាផ្លែអាយថ្មដែលឃើញដែលស្គាល់ទេប៉ុន្តែលើតាចាស់ចាស់គាត់និយាយគាត់ប្រាប់អញ្ចឹងណាបងហើយឥឡូវនេះបានជួបបានឃើញហើយនំផ្លែអាយបងទោះបីមិនបានឃើញផ្លែអាយដល់ផ្ទាល់ក៏បានឃើញនំប្រភេទផ្លែអាយនេះដែរប៉ុណ្ណាដល់ថ្ងៃអញ្ចឹងខុសត្រូវយ៉ាងណាលើសលួសខ្វះខាតដោយប្រការណាមួយក្នុងវីដេអូនេះខ្ញុំប្រកាសណាស់ថ្មសូមអធិស្ឋានអភ័យទោសទុកជាមុនផងញាតិញោមណាបងហើយញាតិញោមឃើញគាត់ដើរលក់ដើរអីហ្នឹងជួយជាវជួយទិញគាត់ផងទៅបងប៉ុណ្នេះមិនមែនជានំបរទេសឬក៏នំចូលពីណាពីណីទេគឺជាស្នាដៃខ្មែរយើងស្នាដៃកូនខ្មែរយើងចំចំបងប្អូនណានឹងប៉ុណ្ណឹងចាស់ញាតិញោម